ទោះបីមិនបាននិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិតជាគួរឲ្យសរសើរដើម្បីរំលឹកគម្រប់ខួបកំណើតនឹងការដឹងគុណដល់លោកតាស៊ិនស៊ីសាម៉ុននាយពេកមីននិងបងប្រុសបានទបួសជាព្រះសង្ឃបងប្អូនជាទីគោរពរាប់អានបាទតារាកំ plaign ដល់លោកបីនៅក្នុងប្រទេសរបស់យើងនាយពេកមីបាទជាមួយនឹងបងប្រុសរបស់ខ្លួននៅពេលថ្មីថ្មីនេះបានបោកកោសក់បាទបួសហើយសម្ដែងនៅក្នុងរឿងមួយដើម្បីរំលឹកនឹកគុណដល់លោកតាស៊ិនស៊ីសាម៉ុនបាទដែលជាអធិរាជសម្លេងមាសបាទដែលនៅពេលថ្មីថ្មីធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរយ៉ាងខ្លាំងបាទចំពោះទឹកចិត្តនៅតារាកំ plaign ទាំងពីរឌួងនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីថ្ងៃទី23ខែសីហាឆ្នាំ2020ជាថ្ងៃខួបកំណើតអធិរាជសម្លេងមាសលោកតាស៊ិនស៊ីសាម៉ុនគម្រប់ខួប86ឆ្នាំរបស់លោកតាដែលលោកមានស្រុកកំណើតនៅក្នុងបាខេតស្ទឹងត្រែងកាលពីវ័យកុមារភាពលោកគឺជាកុមារដែលឧស្សាហ៍ព្យាយាមហើយលោកបានជិះទូកបាប្រមូលឈើកំណាត់កំណាត់បាននៅតាមដងទន្លេមេគង្គនៅក្នុងស្រុកផាឡាបរវ័នដើម្បីកសាងនិងសាងសង់ផ្ទះមួយនៅទីនោះបន្ថែមផងដែរលោកគឺជាអធិរាជសម្លេងមាសនៅក្នុងសតវត្សទី60និង70ដែលបានបកស្រាយចម្រៀងជាង1000បទហើយបន្សល់ទុកអនុស្សាវរីយ៍ដល់មនុស្សចំនួនក្រោយមិនចេះអស់ដោយឡែកដើម្បីជាការតបស្នងសងគុណបើវិញ្ញាណខណ្ឌលោកតាស៊ិនស៊ីសាម៉ុនដែលកន្លងទៅថ្មីថ្មីតារាកំ plaign នាយក្រាន់បាទដែលត្រូវជាប្អូនបង្កើតនេះពេកមីបានលះបង់សក់របស់ខ្លួនបាទដើម្បីជាការបួសឧទ្ទិសកុសលបាទផលបុណ្យជូនដល់លោកតាស៊ិនស៊ីសាម៉ុនដែលលោកពេកមីផ្ទាល់ក៏បានសម្ដែងជាប្រសង់បាទនៅក្នុងកម្មវិធីរាត្រីកំសាន្តដើម្បីរំលឹកនឹកគុណដល់លោកតាស៊ិនស៊ីសមុទ្រអធិរាជសម្លេងមាសដែលលោកបានបាទបន្សល់ទុកនូវស្នាដៃយ៉ាងច្រើនទោះបីជាមនុស្សបានតែសម្លេងបាទលោកតានៅតែមហាជនកោតសរសើរយ៉ាងខ្លាំងអស់រយៈពេលជាច្រើនឆ្នាំមកហើយនៅតែឮសូរបាទសម្លេងលោកតាចាក់តាមភូមិឃុំស្រុកនានាបាទយ៉ាងច្រើនកកករហូតមកទល់នឹងពេលនេះបាទដែលតារាទាំងពីរឌួងបានធ្វើការបកស្រាយបាទក៏ដូចជាបាទរំលឹកនឹកគុណដល់ជ្រាលជ្រៅចំពោះលោកតាដែលបានលាចាកឋានបាទទៅបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា